លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ16កើតខែចែកឆ្នាំជូនទោសៈពុទ្ធសករាជ2066ត្រូវនៅថ្ងៃទី26មីនាឆ្នាំ2006នៅក្នុងថ្ងៃនេះអាយុដំនីឧត្តមសេនីយ៍ឧបនាយករដ្ឋមន្ត្រីកែកម្យ៉ាននិងលោកជំទាវអុកញ៉ាហែមច្ចតាមហាបាសិកាពុទ្ធសាសនុបត្ថម្ភម៉ៅម៉ាឡៃតាមរយៈអាយុដំកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យ ក្រុមការងារនិងសហការីមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យប្រគេនស៊ីម៉ង់វគ្គ2លើកទី1ចំនួន20តោននិងថវិកាចំនួន9លានរៀលសម្រាប់ទ្រទ្រង់ការកសាងនៅវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលឡែកក្នុងថ្ងៃដដែលនេះពុទ្ធបរិស័ទនៅរត់ចរចាសហរដ្ឋអាមេរិកបានចូលប្រាក់ក្នុងកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់ជួយជន់ក្រីក្រក្នុងឆ្នាំ2066ចំនួន230ដុល្លារផងដែរ ចំណែកឯពុទ្ធបរិស័ទនៅស្រុកមង្គលបុរីនិងពុទ្ធបរិស័ទនៅភ្នំធំបានមានសេចក្តីជ្រះថ្លាចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននានាទៅក្នុងវត្តព្រមទាំងទ្រទ្រង់វិស័យកសាងនានាផងដែរសូមជម្រាបជូនថាវត្តប្រាសាទស្រះកណ្ដាខ្ចាស់មានវិស័យចម្បងបីធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដោយមើលឃើញកង្វះខាតក្នុងការប្រើប្រាស់នាពេលកន្លងមកព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះគ្រូចាតិកាវ័ន បានរៀបចំចាក់ដីបំពេញបន្ថែមនៅចំណតរថយន្តថ្មីមួយទៀនដើម្បីបម្រើដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តក្នុងការបំពេញបុណ្យផ្សេងៗហើយចំណតរថយន្តថ្មីនេះស្ថិតនៅក្នុងទីតាំងក្បែរដងស្ទឹងនៃរាជរាជចំឡងសូមពុទ្ធបរិស័ទមេត្តាចូលរួមចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនតេតេតោបញ្ញាងប្រវត្តិតេបុណ្យរមែងចម្រើនដល់អ្នកធ្វើទៀនសូមអរព្រះគុណនិងសូមអរគុណ